ការវាយប្រហារនាតំបន់ភាគខាងកើតនិងខាងត្បូងប្រទេសអ៊ុក្រែនកាន់តែមានសភាពខ្លាំងក្លាខណៈដែលមានការជម្លៀសមនុស្សចេញពីក្រុងម៉ារីយូប៉ូលជាលើកដំបូងក្នុងនោះរួមមានទាំងការជម្លៀសពលរដ្ឋដែលស្ថិតក្នុងតំបន់រោងចក្រស្លដែកអាហ្សូស្តាល់នោះផងដែរក្នុងតំបន់រោងចក្រស្លដែកនោះមានពលរដ្ឋស៊ីវិលដែលស្ថិតក្នុងលេណដ្ឋានក្រោមដីមានចំនួន 1,000 នាក់មានទាហានអ៊ុក្រែនក្រាញនៅនីលតស៊ូប្រយុទ្ធប្រមាណ 2,000 នាក់ដែលមានប្រមាណ500នាក់គឺជាអ្នករងរបួសការជម្លៀសនេះបានធ្វើតាមរបៀងរៀបចំដោយភាគីប្រយុទ្ធអ៊ុក្រែនផងនិងដោយភាគីរុស្ស៊ីផងក្រោមកិច្ចសហការពីអង្គការកាកបាទក្រហមនិងអង្គការសហប្រជាជាតិសេចក្តីរាយការណ៍បានឲ្យដឹងទៀតថាក្នុងកិច្ចប្រឹងប្រែងជួយជំនះនេះចុងសប្តាហ៍កន្លងមកនេះពលរដ្ឋជាច្រើនអ្នកត្រូវបានគេជំនះចាញ់ក្នុងនោះគឺប្រមាណជាង100នាក់ជាពលរដ្ឋក្នុងលេណដ្ឋានក្រមដីនៃតំបន់រងចាក់ស្លដែកអាហ្សូស្តាល់ The deputy commander of the Azov regiment, Ukraine's far-right nationalist unit, reported មេបញ្ជាការរងយោធាអ៊ុក្រែនដែលស្ថិតក្នុងរងចាក់ស្លដែកអាហ្សូស្តាល់បានថ្លែងថាកាលពីថ្ងៃសៅរ៍ជនស៊ីវិលដែលត្រូវបានគេជម្លៀសចេញពីលានដ្ឋានក្រមដីជាលើកដំបូងនោះមានប្រមាណជាង20នាក់ទាហានរុស្ស៊ីនៅជាមួយគ្នានោះបានអះអាងថាពលរដ្ឋដែលបានជម្លៀសលើកដំបូងទាំង25នាក់នោះត្រូវបានគេបញ្ជូនដល់កន្លែងមានសុវត្ថិភាពនៃទឹកដីដែលរុស្ស៊ីបានគ្រប់គ្រងនោះហើយភាគីរុស្ស៊ីបានអះអាងបន្ថែមទៀតថាតាមច្រករបៀងជំលៀសរបស់ខ្លួននៅមានពលរដ្ឋច្រើនសំណាក់ទៀតដែលត្រូវបានគេជំលៀសទៅដល់កន្លែងភូមិដែលមានសុវត្ថិភាពចំណែកខាងភាគីអ៊ុក្រែននោះវិញក៏បានថ្លែងដែរថាមនុស្សជំលៀសមួយចំនួនធំប្រមាណ100នាក់ក៏ត្រូវបានគេជំលៀសនាំចេញពីរោងចក្រស្លដែកអាហ្សូស្តាល់សំដៅទៅតំបន់ Zaporizhia ដែលភាគីអ៊ុក្រែនកំពុងគ្រប់គ្រងប្រធានាធិបតីអ៊ុក្រែនលោក Volodymyr Zelensky បានថ្លែងថាការអាចជួយជំលះបាននេះគឺដោយសារតែមានកិច្ចឈប់បាញ់គ្នារយៈពេល2ថ្ងៃនៅក្នុងតំបន់ Mariupol លោកបានបញ្ញាថានឹងប្រយុទ្ធដើម្បីជួយរំដោះជីវិតមនុស្សដែលស្ថិតជាប់ក្នុងលេណដ្ឋាននៅក្រោមដីនោះ All of the leaders of the free world know what Russia has done to Mariupol. លោក Zelensky បានថ្លែងថាបណ្ដាមេដឹកនាំនៃប្រទេសសេរីលើពិភពលោកសុទ្ធតែបានដឹងរួចទៅហើយនៅអ្វីដែលរុស្ស៊ីបានធ្វើទៅលើក្រុង Mariupol. លោកថាប្រទេសរុស្ស៊ីត្រូវតែទទួលខុសត្រូវចំពោះសកម្មភាពរបស់ខ្លួនដែលប្រព្រឹត្តនោះ។លោកថ្លែងបន្តថាមេដឹកនាំពិភពលោកជាច្រើនបានព្យាយាមជួយអ្នកប្រយុទ្ធដ៏ក្លាហានរបស់អ៊ុក្រែនដែលការពារក្រុង Mariupol ហើយការជួយនោះត្រូវបានពិភាក្សាយ៉ាងលម្អិតជាមួយនឹងអគ្គលេខាធិការអង្គការសហប្រជាជាតិក្នុងអំឡុងពេលដែលលោកអង់តូញ៉ូហ្គូទែរ៉េសបានបំពេញទស្សនកិច្ចក្នុងក្រុងគៀវកន្លងមកលោក Zelensky បានថ្លែងបដិញ្ញាការធានាថាបេសកកម្មជួយជំលះពលរដ្ឋក្នុងក្រុង Mariupol នឹងត្រូវធ្វើឲ្យបានសេចក្តីរាយការណ៍ CNN បានឲ្យដឹងថាក្រោយការជំលះមនុស្សកាលពីថ្ងៃសៅរ៍និងថ្ងៃអាទិត្យនោះរួចមកតំបន់រោងចក្រស្លដែកអាហ្សូស្តាល់បានរងនឹងការវាយប្រហារសាជាថ្មីកាលពីយប់ថ្ងៃអាទិត្យដែលនាំឲ្យការជំលះមនុស្សត្រូវផ្អាកសិនរហូតដល់ថ្ងៃច័ន្ទកាលពីចុងសប្តាហ៍កន្លងមកនេះទៀតគណៈដែលសង្គ្រាមក្នុងតំបន់ភាគខាងកើតប្រទេសកំពុងតែបន្តកើតឡើងនោះដំណើររបស់ប្រធានសភាតំណាងរាស្ត្រអាមេរិកលោកស្រី Nancy Pelosi ក៏បានធ្វើដោយស្ងាត់ស្ងាត់មកដល់ក្រុងគៀវនៃប្រទេសអ៊ុក្រែន The US Speaker of the House of Representatives Nancy Pelosi has met with Ukraine's President Volodymyr Zelensky ប្រធានសភាតំណាងរាស្ត្រលោកស្រី Nancy Pelosi កាលពីចុងសប្តាហ៍កន្លងមកនេះបានធ្វើទស្សនកិច្ចក្នុងក្រុងគៀវនិងបានជួបជាមួយនឹងលោក Zelensky លោកស្រី Nancy Pelosi គឺជាមន្ត្រីជាន់ខ្ពស់បំផុតដែលធ្វើទស្សនកិច្ចក្នុងប្រទេសអ៊ុក្រែនគណៈកំពុងមានសង្គ្រាមឆាបឆេះ
ខ្សែវីដេអូបានបង្ហាញរូបភាពរបស់លោកស្រីនិងគណៈប្រតិភូបានធ្វើកិច្ចពិភាក្សាគ្នាជាមួយនឹងលោកជូលិនស្គីដោយលោកស្រីណានស៊ីបេឡូស៊ីបានកោតសរសើរលើស្មារតីការពារសេរីភាពរបស់ប្រទេសអ៊ុក្រែនដែលប្រឆាំងនឹងរុស្ស៊ី លោកជូលិនស្គីក្នុងឱកាសនោះបានថ្លែងអំណរគុណចំពោះការជួយឧបត្ថម្ភរបស់សហរដ្ឋអាមេរិក លោកស្រីណានស៊ីបេឡូស៊ីត្រូវបានគេដកស្រង់សម្ដីដែលថ្លែងប្រាជ្ញាគ្រប់គ្រងរបស់សហរដ្ឋអាមេរិកដល់ប្រទេសអ៊ុក្រែនដោយលោកស្រីបញ្ជាក់ថាការគ្រប់គ្រងនិងមានរហូតដល់អ៊ុក្រែនទទួលជ័យជំនះលើអំពើឈ្លានពានរបស់ធានរុស្ស៊ីក្នុងប្រទេសអ៊ុក្រែននោះផងទៀតវត្តមានរបស់តារាហូលីវូដលោកស្រីអេនជេលីណាជូលីនៅក្នុងក្រុងលូវីវនាចុងសប្តាហ៍កន្លងមកនេះ ក៏បានប្រព្រឹត្តទៅជាមួយនឹងការចាប់អារម្មណ៍របស់ពិភពលោកផងនោះដែរតារាហូលីវូដអេនជេលីណាជូលីបានជួបជាមួយនឹងពលរដ្ឋអ៊ុក្រែនភៀសខ្លួនដែលរត់ចេញពីសង្គ្រាមនិងលោកស្រីក៏បានជួបកុមារដែលរងរបួសដោយសារតែគ្រាប់មីស៊ីលរុស្ស៊ីផងដែរនេះពេលនេះការវាយប្រហារគ្នានេះតំបន់ភៀសខាងកើតបាននឹងកំពុងតែប្រព្រឹត្តទៅយ៉ាងខ្លាំងក្លា សេចក្តីរាយការណ៍ព័ត៌មានបានបង្ហាញទៀតថាបណ្ដាទីក្រុងនានាក្នុងភាគខាងកើតនិងខាងត្បូងបានរងការវាយប្រហារតាមផ្លូវអាកាសរបស់រុស្ស៊ីប្រធាននាយកដ្ឋានអ៊ុក្រែនបានថ្លែងតាមទូរទស្សន៍កាលពីថ្ងៃសៅរ៍ថាចាប់តាំងពីមានការវាយប្រហារគ្នានោះមកមានទាហានរុស្ស៊ីចំនួន 23,000 បានស្លាប់ក្នុងសង្គ្រាមនិងលោកថាមានរថក្រោះរុស្ស៊ី ប្រមាណជាង 1,000 គ្រឿងត្រូវបានបាញ់កំទេចចោលនិងយានយន្តយោធាជិត 2,500 គ្រឿងរបស់រុស្ស៊ីក៏ត្រូវបានបំផ្លាញចោលនោះថែមទៀតការបញ្ជាក់នូវតួលេខស្លាប់និងការកំទេចចោលគ្រឿងសព្វាវុធរបស់រុស្ស៊ីនេះមិនមានការបញ្ជាក់បន្ថែមណាមួយពីប្រភពអព្យាក្រឹតនោះទេ ចំណែកពីខាងភាគីរុស្ស៊ីនៅវិញរដ្ឋាភិបាលក្រុងមូស្គូបាននិយាយថា ចំនួនទាហានរុស្ស៊ីដែលបានស្លាប់គឺមានជាង 1,000 នាក់នោះទេប៉ុន្តែខាងទាហានអ៊ុក្រែននោះទៅវិញទេដែលមានទាហានស្លាប់ច្រើនទៅដល់ជាង យន្តហោះដ្រូនប្រមួយរយហាសប់គ្រឿងយន្តហោះប្រយុទ្ធ150គ្រឿងនិងឧទ្ធម្ភាគចៈ130គ្រឿងថែមទៀតត្រូវបានគេបាញ់ធ្វើឲ្យខូចខាតសេចក្តីរាយការណ៍បានបន្តថាក្នុងការវាយប្រហារនេះចុងសប្តាហ៍កន្លងមកនេះរុស្ស៊ីបានបាញ់មីស៊ីលធ្វើឲ្យខូចផ្លូវយន្តហោះក្នុងប្រលានយន្តហោះអូដេសានិងមីស៊ីលរុស្ស៊ីប្រមាណ3គ្រាប់ទៀត បានបាញ់ចំតំបន់ឧស្សាហកម្មក្រុងខាគីវនេះពេលនេះការវាយប្រហារដើម្បីគ្រប់គ្រងលើតំបន់ដុនបាសដល់ធំដែលរួមមានទាំងតំបន់លូហាននិងដូណេតស្កំពុងតែសន្ធឹងឡើងនៅមុនទិវាជ័យជំនះ9ឧសភារបស់រុស្សីដែលតែងប្រារព្ធធ្វើជារៀងរាល់ឆ្នាំដើម្បីឧទ្ទិសដល់អតីតសហភាពសូវៀតឆ្នាំលើក្រុមណាស៊ីអាឡឺម៉ង់ឆ្នាំ 1945ដែលនៅពេលនោះបានធ្វើឲ្យសង្គ្រាមពិភពលោកលើកទី2បានបញ្ចប់ New footage from the Ukrainian village of Demidiv has revealed the damage caused. នឹងជិតវិធីទប់ទល់អំពើវាលុករបស់ធានរុស្ស៊ីនៅភាគខាងកើតប្រទេសនោះផងដែរភូមិយុទ្ធសាមួយឈ្មោះឌីមីឌីវត្រូវបានអ្នកភូមិបានប្រើល្បិចបង្ហូរទឹកដើម្បីធ្វើឲ្យលិចលង់ក្នុងតំបន់នោះដើម្បីការបន្តិចបង្អាក់អំពើវាលុករបស់ធានរុស្ស៊ីដែលប៉ុនប៉ងចូលកាន់កាប់តំបន់ដុនបាស សេចក្តីរាយការណ៍បានដឹងទៀតថាកងកម្លាំងអ៊ុក្រែនបានអនុវត្តយុទ្ធសាស្ត្រកាត់ផ្តាច់ហេដ្ឋារចនាសម្ព័ន្ធរបស់ខ្លួននៅតាមតំបន់ព័ទ្ធជុំវិញនានាដើម្បីបំផ្លាញនៅផែនការវាយលុករបស់ធានរុស្ស៊ីដោយពួកគេមិនឲ្យរុស្ស៊ីអាចសម្រេចនៅផែនការវាយលុកនិងគ្រប់គ្រងតំបន់ដុនបាសដោយរុស្ស៊ីចង់គ្រប់គ្រងឲ្យបាននៅមុនថ្ងៃទី9ឧសភានោះឡើយ ការវាយប្រហារគ្នានេះមិនមែនតែកើតឡើងតែនៅក្នុងទឹកដីនៃប្រទេសអ៊ុក្រែនប៉ុណ្ណោះទេភាគីរុស្ស៊ីបានថ្លែងថា
khang phía kia Ukraine bản thư ca viên bà hà đã mở lửa tức đầy rủ xí nơi phía kháng thơ bông các bài đồng bọn Belgorod là nơi mình chẳng ai bị bỏng đáy nơi bà tế Ukraine nụ lao ý cả bị thay sau bọn tay phía kia Ukraine nơi bọn tôn bàn á áng lửa ca bằng chạy từ thuốc khẩu trớ nơi ca viên bà hà đã mở lửa tức đầy rủ xí nụ lao tỷ.